អស់ខ្ញុំតាមការបកស្រាយខ្ញុំណាសមាជិកគ្រូជាខ្លះខ្ញុំបកស្រាយចំពោះប្រពន្ធណាគ្រប់អង្គឥឡូវនេះខ្ញុំណាមកបកស្រាយលើសំណួរដែលគ្រូបានដាក់ឲ្យសំណួរទី4តែចំណុចនោះវាថាចូលបញ្ជាក់ពីបញ្ហាជំនឿសាសនាប្រពៃណីជំនឿជំនាន់ដែលជាអត្តសញ្ញាណខ្មែរនៅក្នុងរឿងការសង្គមនៅក្នុងចំណុចនេះខ្ញុំក្រុមរបស់ខ្ញុំណាក្រុមទី3បានលើកមកមានប្រមាណប៉ុណ្ណេះមានដូចជាបញ្ហាជំនឿសាសនាប្រពៃណីជំនឿរបស់ខ្មែរគឺជាអត្តសញ្ញាណខ្មែរនៅក្នុងវគ្គដកស្រង់នេះគឺជាការគឺការជឿទៅលើការទូទាយការបញ្ជាន់អរិយការស្រោចទឹកនិងសែនព្រេងនិងពិធីស្ដីបណ្ដឹងនៅក្នុងប្រមាណចំណុចនេះមែនតើទៅសុទ្ធតែជានៅក្នុងរឿងតែដើម្បីឲ្យសំណួរប្រកបដោយបរិយាកាសមួយដែលល្អគឺអ្នកអាចបកស្រាយនៅចំណុចមួយមួយទៅកាន់ចំណុចមួយថ្នាក់ដូចជាគេលោកជ្រាបជាអតគឺទី1ចាស់ស្ដីដណ្ដឹងដែលជាដែលវាតកតទៅនឹងពលាទំនាប់និងប្រពៃណីជាតិខ្មែររបស់យើងនៅក្នុងរឿងហ្នឹងគឺយាយនួនបានដាច់ទៀតពីបុនធឿនដែលបានស្ដីដណ្ដឹងតាំងពីតូចនិងបានជួបពាក្យទៅនឹងណៃសតដែលវិធីវីពេញក្រមុំហើយចំណុចទី2គឺការសែនព្រេងគឺតកតងទៅនឹងទំនៀមទម្លាប់ខ្មែរដែរដែលជាការជឿជាក់មួយលើការគេហៅថាផ្លូវក្នុងដែលជឿទៅលើខ្មោចព្រាយពិសាចឬក៏អរុក្ខរៈអ្នកតាអីផ្សេងផ្សេងយ៉ាងណាណាចំណុចទី2គឺការអីចំណុចទី3គឺការស្រោចទឹកណាស្រោចទឹកវាជាការតកតងមួយទៅលើសាសនាដែរតែមែនតើទៅនៅក្នុងពុទ្ធសាសនាយើងគឺព្រះអង្គលោកអត់បានបញ្ញត្តិឬមួយក៏បាញ់ឬមួយក៏មានពុទ្ធដីកាថាបុគ្គលនេះឈឺនេះឈឺនោះត្រូវតែស្រោចទឹកទឹកគឺជាទឹកមុនដើម្បីជាជំងឺរោគទីអីផ្សេងផ្សេងគឺក៏អត់ទេណាចំណុចរបស់ខ្ញុំណាមានតែប៉ុណ្្នឹងទេសំណួរទី4ណាសូមអរគុណចំពោះគ្រូនិងមិត្តរួមថ្នាក់ទាំងអស់ដែលសម្ដែងទេស្ដាប់អរគុណ។